បាទជំរាបសួរពុកម៉ែបងប្អូនបាទបែកគ្នាយូរហើយហើយខ្ញុំក៏ខានធ្វើវីដេអូយូរដែរបាទហើយនេះគឺជាទស្សនភាពបាទពេលព្រលឹមពេលព្រឹកបាទឥឡូវនេះថ្ងៃទី5ខែមិថុនាឆ្នាំ2025ដោយសារតារវល់ពេកហើយការងាររៀងច្រើនខ្ញុំខានធ្វើវីដេអូផុសនៅក្នុង YouTube នេះយូរហើយប្រហែលជាមួយខែហើយបាទហើយក៏លេចមកមើលមឿនរបស់ខ្ញុំវិញគឺខ្ញុំមានការរីកចម្រើនច្រើនដែរមឿនរបស់ខ្ញុំណាពុកម៉ែបងប្អូនបាទហើយដើរស៊ីតាមដីតាមដុកទាំងអស់ហើយបាទព្រឹកមិញបើកអត់ទឿនទេបើបើកទ្វារទឿននេះបាទរត់មកត្រង់ពូលចរិតបាទអញ្ចឹងនេះស៊ីអស់ខ្លះហើយអញ្ចឹងមានអំពូលចរិតមួយគឺយើងអាចចំណេញបាទថវិកាឬក៏ចំណេញចំណីបាទគឺយើងអាចឲ្យវាស៊ីបានមកព្រឹកដែរបាទព្រឹករហូតដល់ថ្ងៃត្រង់បានយើងអាចដាក់បាច់ស្រូវបាច់កវាស៊ីតិចតួចទៅវាដើរស៊ីតាមដប់តាមដាំងទៅបាទថ្ងៃនេះក៏មកអង្គុយមើលមឿនបាទស៊ីចង្រិតស៊ីសត្វល្អិតដែលវាចូលទៅក្នុងធុងឬចាន់ដីដែលយើងបានដាក់ហ្នឹងបាទឥឡូវចាន់ដីខ្ញុំលើកបាត់ហើយបាទហើយយុគមិញមានមេភ្លៀងចុះខ្លះបាទមានមេភ្លៀងចុះខ្លះអញ្ចឹងក៏ស៊ីឆ្អែតគ្រឿនហើយហើយពេលយើងមានពូលចរិតចឹងទៅបាទវាស៊ីអីមឿនយើងឆាប់ធំទៀតអាពុកម៉ែបងប្អូនបាទហើយមឿនខ្ញុំច្រើនហើយខ្ញុំចាប់លក់អស់មួយសាហើយពុកម៉ែបងប្អូនបាទលក់អស់ប្រហែលជា40ម៉ឺនដែរបាទហើយមួយសិតតែ1គីឡូជាងបាទអញ្ចឹងនេះសាក្រោយផងហើយនឹងវគ្គមួយផងគឺខ្ញុំទុកធ្វើពូជមេបាទដូចមេធំធំមេស្គួយហ្នឹងគឺខ្ញុំទុកធ្វើពូជបាទហើយព្រឹកនេះឆ្លៀតពេលដើម្បីអង្គុយមើលមឿនបាទស៊ីសត្វល្អិតតែខ្ញុំបានដាក់ពីព្រឹកមិញដូចជាចរិតមេភ្លៀងឬសត្វល្អិតផ្សេងផ្សេងហ្នឹងណាបងប្អូនបាទហើយមេ5ហ្នឹងគឺឥឡូវកូនវាសាក្រោយទៀតគឺមេច្រើនហើយខ្ញុំបានរកឈ្មោលផ្សេងមកដាក់ដើម្បីកុំឲ្យជន់ឈាមគ្នាហើយឈ្មោលចាស់បារបស់កូនតូចៗនេះគឺបាវាអត់ជឿនទេបាទវាដឹងចឹងវាជឿនតែមេចាស់ដែលវាធ្លាប់ជឿនហ្នឹងអានេះយកបាថ្មីមកតែបាថ្មីហ្នឹងគឺដោយសារតែវាពូជមឿនជួលអញ្ចឹងវាអាចវាជួលឈ្នះបាទវាជួលឈ្នះបាយើងខ្មែរធម្មតាបាទហើយអត់ហ៊ានទៅថត់ចិត្តដោយសារតែយើងនិយាយអីទៅមឿនផ្អើលសៀតបានអញ្ចឹងវាអត់ចង់ស៊ីអញ្ចឹងវាផ្អើលបាទហើយខែនេះខែវស្សាអញ្ចឹងស្មៅដើមកូនឈើដុះចិត្តផ្ទះបងប្អូនឃើញស្រាប់ហើយផ្ទះហ្នឹងជាហៀងផ្ទះហ្នឹងគឺមានកូនឈើគឺខ្ញុំអត់ដកទេបាទគឺជាកន្លែងដែលជាប្រភពសត្វល្អិតបាទនៅពេលដែលយើងបើកអំពូលពេលយប់អញ្ចឹងទោះបីតែវាមិនបានចូលចន្ដែកឬក៏ចូលអ្វីដែលយើងបានដាក់ត្រង់ទេតែវាអាចនៅគៀនតាមដប់សៀតសោកតាមដប់បាទហើយមឿនចឹកស៊ីសមោះរត់ដេញស៊ីបាទវាចឹកបានអញ្ចឹងវាដណ្ដើមគ្នាស៊ីអញ្ចឹងណាបាទសមោបាទហើយចំណេញពេលចំណេញចំណីបាទចំណេញចំណីហើយវាធ្វើឲ្យមឿនយើងឆាប់ធំបាទហើយសុខភាពល្អទៀតបាទពេលវាស៊ីសត្វល្អិតពេលខ្លះក៏វាអាចត្រូវថ្នាំត្រូវឲ្យវាដែរអញ្ចឹងណាបងប្អូនបាទអញ្ចឹងសិនបងប្អូនចាំមឿនបាទចង់ឆាប់ធំបាទហើយកាត់បន្ថយចំណីបាទបងប្អូនអាចទិញពូលចរិតមួយមកបាទដាក់ចិត្តផ្ទះឬក៏ក្រោយផ្ទះមួយមកបាទដើម្បីយើងយកសត្វល្អិតបាទសត្វដូចវាស៊ីដែរបាទសត្វខ្មៅសត្វល្អិតទូចខ្មៅក៏វាស៊ីដែរបាទចរិតមេភ្លៀងបាទកណូប បាទចូលទាំងអស់បាទចូលច្រើនអញ្ចឹងវាស៊ីបាទអញ្ចឹងពុកម៉ែបងប្អូនអាចទិញយកមកដាក់ក្រោយផ្ទះមួយមកបាទដើម្បីឲ្យមឿនវាបានសត្វល្អិតឲ្យមឿនស៊ីបាទឆាប់ធំបាទហើយសុខភាពវាល្អបាទហើយនេះគឺមេហ្នឹងគឺបណ្ដើកូនសឹងនឹងគ្រប់មេទៀតហើយបាទបណ្ដើបាទលែងបណ្ដើលែងបណ្ដើហ្នឹងបាទឥឡូវពងច្រើនទៀតហើយខ្ញុំមានពេលខ្ញុំធ្វើវីដេអូទាក់ទងទៅនឹងពងទៀតពងមើលពងច្រើនទៅមុខដែរហើយក្រាំងខ្លះហើយបាទហើយខ្លះវាស៊ីឆ្អែតហ្នឹងទៅវាបានដើរលេងដើរអីចឹងបាទតាមច្រើនបាទនៅតាមដប់បាទមើលថាជាប្រហែលជាតាំង100មើលហើយបាទហើយយើងចិញ្ចឹមលក្ខណៈគ្រួសារហើយចិញ្ចឹមលេងចោល100ម៉ឺនច្រើនហើយបាទច្រើនហើយគឺព្រឹកឡើងយើងបានម៉ឺនបាទអបបាត់អបសុកបាទហើយបងប្អូនឃើញស្រាប់ហើយគឺខ្ញុំអង្គុយមើលលេងបាទមើលវាស៊ីបាទហ៊ានអង្គុយចិត្តឬក៏អង្គុយចិត្តបានតែពេលយើងនិយាយវាផ្អើលអញ្ចឹងណាតែខ្ញុំមករៀងអង្គុយយ៉ាងឆ្ងាយបន្តិចបាទដូចដប់បាទគឺសិតតែមឿនបាទមឿននៅក្នុងដុំច្រើនវាស៊ីឆ្អែតហើយវារត់ចូលក្នុងដុំម្ដងបាទដើម្បីកាយរកសត្វល្អិតដូចជាចង្រិតទាំងអីស៊ីទៀតបាទបងប្អូនបាទហើយខ្លះវាស៊ីទៅក៏វាទៅហើរលេងទុំលើទ្រើងដំណាំទ្រើងបន្លែលេងបាទសបាយរបស់វាបាទគឺនៅនេះគឺមានក្តីសុខវាបាទវាសម្បូរស៊ីទីធ្លាក៏ធំបាទសត្វល្អិតក៏សម្បូរបាទអញ្ចឹងជាកត្តាមួយដែលធ្វើមិនយើងមានសុខភាពល្អបាទអត់ stress បាទហើយអត់មានជំងឺឆ្លងបាទហើយវាស៊ីធំធាត់លឿនបាទមានស្មៅមានសត្វល្អិតទៀតទៅហើយមានទីធ្លាដើរលេងហាត់ប្រាណច្រើនធ្វើមិនយើងសុខភាពល្អបាទអញ្ចឹងនេះមឿនខ្មែរគឺអត្តចរិតរបស់មឿនខ្មែរគឺចូលចិត្តបែបនេះបាទអញ្ចឹងបើយើងយកមឿនខ្មែរទៅចិញ្ចឹមដាក់ទ្រុងទៅឲ្យយើងថែដិតដល់បាទឬក៏យើងចំណុយដិតដល់បាទហើយទ្រុងទូលាយមានបច្ចេកទេសបាទអាចនៅបានបាទតែបើដាក់ក្នុងទ្រុងបាទទូចទូចឲ្យវានៅហើយបាទបើយើងខ្វះបច្ចេកទេសទៀតចិញ្ចឹមមិនសូវបានល្អទេបាទអញ្ចឹងមានទីធ្លាដូចធំដូចខ្ញុំចេះបាទខ្ញុំមកខ្ញុំគឺស្រួលបាទចូលចិញ្ចឹមបាទបងប្អូនអត់សូវខ្វល់ខ្វាយជាមួយប្រហែលទេបាទយើងអាចដាក់បើថាវាស៊ីសត្វល្អិតអស់ស៊ីសត្វល្អិតអស់អញ្ចឹងពេលថ្ងៃអញ្ចឹងយើងដាក់តែស្រូវឲ្យវាមកចានពីរចានហ្នឹងហើយលាយចុងកតិចតួចទៅឲ្យទូទូវាស៊ីណាបងប្អូនបាទប៉ុណ្ណឹងមិនយើងអាចស៊ីអាពេលវាស៊ីក៏វាស៊ីមិនអស់ដែរមកវាសបាយនឹងរុករកសត្វឃ្លានវាស៊ីមួយផ្លែតហ្នឹងវារត់ចូលដប់វិញហើយបាទហើយច្រើនណាស់នោះបណ្ដើកូននៅអ៊ីនោះទៀតសិតតែបណ្ដើកូនហ្នឹងបងប្អូននោះបាទបណ្ដើកូនថាទូទូហ្នឹងក៏ច្រើនដែរបាទឃើញបាទដើរប្រងព្រាតពេញដីបាទដើរប្រងព្រាតពេញដីបាទអញ្ចឹងច្រើនរត់មកនេះក៏ច្រើនគឺខ្ញុំលក់ខ្លះបាទដោយសារតែកុំឲ្យខាតស្រូវយើងច្រើនណាបាទហើយបើខែប្រាំងវាក្រសត្វល្អិតក្រសត្វល្អិតស៊ីបន្តិចអញ្ចឹងវាត្រូវការចំណាយច្រើនអញ្ចឹងខ្ញុំចាប់លក់អស់ខ្លាញ់អញ្ចឹងខែនេះខ្ញុំដូចជាមិនសូវជាចាប់លក់អីទេខ្ញុំទុកសិនទុកឲ្យបានធ្ងន់បន្តិចចាប់លក់បាទហើយនោះខាងនោះហ្នឹងក៏វាជិតគ្រប់គីឡូអស់ខ្លះទៀតហើយបងប្អូនបាទអញ្ចឹងបងប្អូនឃើញស្រាប់ហើយបាទខ្មៅពេញដីហើយមើលបាទអញ្ចឹងវីដេអូខ្ញុំមានតែប៉ុណ្្នឹងឯងបាទសូមអរគុណច្រើនបាទសូមជម្រាបលាបាទ។